chum leng pday hai chum leng pday hai leng hai leng dang chum leng pday hai chum leng pday hai leng hai leng dang ai lơ ko pong bai sang ai lơ ko pong bai sang chum leng pday dai chup lieng chanh mdong chum leng pday dai chup lieng chanh mdong na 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 ko mon phlai ka pat da sot ta leng pday dai ai na oi chong ko o te pday som leng sah nang hai thai ne reung chom ta leng pday hai nang pday leng me mai dai chok khnie sah nang a vi mon doy khnie me mai leng pday a mien nai tha a pday nang chrak mon kaat tae ba me mai pday leng vay na mien nai tha ប្រពន្ធនឹងច្រឹកមិនកាត់យល់ទេកុំអត់អត់ម្លេះរឿងខ្ញុំសោះហ្នឹងណារឿងអ្នកឯងតែកុំបំភ្លៃការពិតព្រោះខ្ញុំជាមនុស្សស្រឡាញ់ការពិតយល់ទេទៅឈួតចង់ទៅខ្ញុំលែងប្តីហើយខ្ញុំលែងប្តីហើយលែងហើយលែងដាច់ខ្ញុំលែងប្តីហើយខ្ញុំលែងប្តីហើយលែងហើយលែងដាច់អីលើកំប៉ុងបៃសាញ់អីលើកំប៉ុងបៃសាញ់ខ្ញុំលែងប្តីដាច់ជប់លៀងចេញម្ដងខ្ញុំលែងប្តីដាច់ជប់លៀងចេញម្ដងហត់ណាស់យក100ចៃលេងចាអរគុណណាចាអាព្រឿងឯងណាខំលក់ឆ្នោតឲ្យតដាច់បានលុយច្រើនច្រើនទៅចាំចាឲ្យលុយចាយច្រើនច្រើនចាចាអាចាចាបាញ់ចឹងអត់លាតលក់ឆ្នោតតទៀតទៅណាអាចាចាឯបាន100ទុកណាទុកលឹកបាអញមកអានេះឲ្យវាទុកលើក្បាលទុកលើក្បាលមែនអើអាមកអីហ្នឹងអាចាតាចាតាគឺថាពួកខ្ញុំទាំងពីរគ្រួសារនេះហាចង់មកសុំលេខឆ្នោតណែតាប្រាប់លេខដល់ច្បាស់ច្បាស់ដាក់ត្រូវដាក់ត្រូវមកណាចាំពេលដែលខ្ញុំត្រូវឆ្នោតខ្ញុំដាក់ទំនប់ឲ្យតាឲ្យច្រើនច្រើនអើចង់ត្រូវឆ្នោតដែរមិនមែនអីទេតែសំខាន់ណាត្រូវលេខ decision ជាពិសេសអាកូនបើប្រាប់ពីអ្នកនេះអាកូនកាលណាបើជួយប៉ងពីអូត្រូវលោកហូតត្រូវអើអូនកាលណែវិញណាសាឡាប៉ងអូត្រូវលោកហូតត្រូវអើតែមិនអីទេណាចាំគ្រូលើកលិស័យអើយកាតាតាំងគ្នាកាទេបធម្មឯធម្មកាតាស្វាទេបធម្មឯធម្មសាតាមិនអង្កាទេសតាធម្មទាំងនេះតកតោពេលសៅបតិសាតាវិកតនាប្រលេតិគ្រូដូដែលតែលតនាកាទេបតិសាបងតកតោបារីបារីបារីតាអានឹងចាំធម្មទៅធំបាននៅវត្តទៅឥឡូវឲ្យលេខឆ្លោសិនមកអាលេខឆ្នាំថ្ងៃណាជិះលេខ57អេបញ្ញាតណាបញ្ញាតណាឯណាតណាប់តាចាំត្រូវចាំខ្ញុំយកមកឲ្យតែបើត្រូវគ្រូឯងដឹងដល់បត់កបញ្ញុំឯងអាត្រូវឯងដឹងដល់ត្រូវឯងមិនម៉ៃប្តីលេងមិនម៉ៃលេងប្តីដូចគ្នាសោះនោះឈប់ចាបងស្រឡាញ់អូនស្រឡាញ់ខ្ញុំបាទបងស្រឡាញ់អូនយូរហើយប៉ុន្តែបងមិនហ៊ានប្រាប់អូនព្រោះអីខ្លាចអូនមិនព្រមទទួលយកបងអូប្រាប់តាំងពីដំបូងលេងប្តីមកយកបាត់ណាតើឥឡូវមិនអីទេប្តីលេងមកតែយកបានឥឡូវរៀបការជាមួយបងណាអាមិនហ្នឹងមិនក៏មិនយាយស្រួលបងមករៀបការជាមួយបងណាអូយអូខេអូខេរៀបការក៏បានណាពាក់ជាមកហ្នឹងមិនក៏ពាក់មកពាក់ស៊ីគេមីងហាថៃសុំខ្ញុំរៀបការមានណាខ្ញុំសមមកហើយហ្នឹងខ្ញុំចង់នឹងថាពេលធ្វើអញ្ចឹងដាក់សងសាខ្ញុំទៅសងសាខ្ញុំព្រមទទួលយកខ្ញុំអត់បងសាតបងសាតអូនភ័ក្រអឺបងស្រឡាញ់អូនបងស្រឡាញ់អូនយូរហើយប៉ុន្តែបងមិនហ៊ានប្រាប់អូនពួកឯងខ្លាចអូនមិនព្រមទទួលយកបងឥឡូវរៀបការជាមួយបងណាចាយូព្រមអូលបយកឯងស្មាត់តែវាសុំឯងរៀបការអ្នកអេចាក់ឆ្នោតទេអូអ្នកអើយចង់ហៅអ្នកណាចាក់ក៏ហៅទៅតែកុំហៅខ្ញុំអីព្រោះខ្ញុំជាមនុស្សស្រឡាញ់ការពិតមើលខ្ញុំសួរអ្នកឯងអ្នកឯងដែរឃើញខ្ញុំចាក់ឆ្នោតទេប្រកាសទីអត់អីមែនទេអញ្ចឹងបើដឹងហើយថ្ងៃក្រោយកុំហៅខ្ញុំទៀតណាចាអេឈប់មិនសើមិនឆ្នោតចាញ់អីចាញ់ដប់គាត់អូចាញ់ដប់គាត់មើលមើលមកជួយទៀងឆ្នោតយ៉ាងតិចមកងាប់បាយកតៃលេងនេះវិញជាអតិភ្លើងទៀតងាប់ម៉ែចាក់អើចាក់អើយថ្ងៃហ្នឹងណាបើសិនជាចាញ់ឆ្នោត57ហ្នឹងឲ្យគ្រប់ទឹកឲ្យយើងចុះបើចាញ់បើកោខ្ញុំទៅវាយអាគ្រូហ្នឹងឲ្យបត់កកហ្មងប៉ុន្តែបើត្រូវខ្ញុំវិញអ្នកនរិតចូលកោរ៉ាអូខេយើងនារីកំដរ10នាក់ត្មងចាំស្ដាប់លេខឆ្នោតរបស់អូនចាញ់ឡើយអ្នកអើយចុំគ្នាស្ដាប់អីហ្នឹងហ៎អេហើយសួរសួរតើល្មិចភ្នែកអ្នកឯងនឹងចាំបាច់សម្លឹងមកមើលប្តីខ្ញុំឯងឡើយលើតែសូនឯងនេះក៏អញ្ចឹងដែរតើឡើងនៅផ្ទះណារត់សិនណាតា
ายสมานางจะมาใหม่ประเดแรงไงใหม่ประเดแรงน้องมันไม่แน่แน่ยายไปทารูปสมรภ์เนี่ยเล่นก็สะอาดจริงเนี่ยเองบ้านยายปีไม่ยืดนะเนี่ยเล่นก็ล่อจริงเนี่ยเองไอ้เนี่ยไอ้หนุ่มเพลวไวแน่เนี่ยเล่นเนี่ยขมิ้นเจ้าเล่นละไวไอ้เต้บอสโรประตูเต้เนี่ยเล่นอ่ะบานมารอยเนี่ยไอ้ปีเนี่ยนั่งบานอ่ะแผลปีเนี่ยที่หนุ่มบางจังขยมใบไหนปีอ่ะปีกระลำเนี่ยตัวไทยไม่ได้เนี่ยเป็นนักเฉ็บโจโคเนื้ออ๋อก้นเขาเนี่ยเนี่ยชั่วใครแต่สายขยมให้เหม็นแต่สายจริงไปจัดอ่ะออนสมได้สดให้บุตรทาจริงไปจัดมาตาวิงอ๊อบเอ๊ะขำอ่อยเลยให nó cần cho tay muối nụ cứ chụp hình bật bánh pha pha chơi bật bánh pha pha chơi một tập hợp bọc mai còn tay cam phần lật tam song đá nụ tụ bao nhiêu bạn đã bắt chỉ chát mà chạy pi cần nộp hiệp đôi chân hai những anh nhầm bạn bắt tầm nộp chật mai con tập lật tập hợp mai sẽ tập kịch mai rít trong ran nhâm chơi bật bánh pha pha còn phải đặt class ở trò chơi trò chơi lúc bên đặt class ở trò chơi chơi một càng đôi chơi càng tài ngang การนังกาเตนอฮัมเมสตันเดสตนากาตาตังการนังกาเตนอฮัมเมสตันเดสตนากาตาตังการนังกาเตคุณเฮ้ยมาตายเมียนไก่น้องเจ้าไม่ผมไปก็มาตั้งกระจายนะเอาไม่บาดจังตันเดนขยังนักตื้อเลยฮะแผลเดือดช้าเดี๋ยวพ่อมเถื่อคุกเพี้ยนเนี่ยตามันดังไอเต้เพลย์คนนั้นไงแผลเต้รถบังบัดไอไอ้ปัจเจกไปบาแมนเธอขู่เนี่ยแผลเล็กชอบเกย์คอก็เกย์ไปอะแผลเล็กชอบเกย์ตาแล้วไม่ชอบได้บังว่าให้มาตีได้ตัดเขาไป